ខ្ញុំបានសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងជំរាបសួរដល់លោកយាយលោកតាពុកម៉ែមីងអ៊ំធំបងទាំងអស់ខ្ញុំនៅពេលនេះជួបជាមួយនឹងខ្ញុំកណ្ណាសម្បត្តិសេងសុខហេងតើលោកគ្រូមានប្រធានបទអ្វីទាក់ទងនឹងមតិយោបល់យ៉ាងណាដើម្បីចែកជូនទៅដល់ពុកម៉ែដែលនៅគេឋានដើម្បីកំដរអារម្មណ៍ពុកម៉ែខ្លះចាំលើលោកគ្រូសុខាឬខានអត់ឃើញចេញคลิปតទៀតឥឡូវពុកម៉ែកំពុងតាមដានឥឡូវក្នុងពេលវេលានេះតើលោកគ្រូមានប្រធានបទអ្វីសូមលោកគ្រូអញ្ជើញបាទអរគុណបាទសូមធ្វើការនមស្ការក្រាបថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យទាំង3មានគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃនិងសូមគោរពជំរាបសួរលោកតាលោកយាយពុកម៉ែបងប្អូនពូមិញក្មួយទាំងអស់ដែលនៅក្នុងហើយនឹងក្រៅស្រុកបាទក្នុងគណៈពេលនេះខ្ញុំបកករណានឹងមានប្រវត្តិរឿងរ៉ាវខ្លះបាទដែលតាក់ទងជាមួយនឹងព្រាយរំលូតកូនគេហៅថាទម្លាក់កូនណាខ្មែរយើងដើមហៅថាព្រាយទម្លាក់កូនបាទរំលូតកូនណាបាទហើយក៏បានស្លាប់ទៅកើតជាព្រាយបាទក្នុងរឿងនេះបានកើតឡើងនៅឯស្រុកកោះធំបាទហើយខ្ញុំបកករណាលើកមកនេះវាជារឿងរ៉ាវមួយដែលបងប្រុសម្នាក់ឈ្មោះបងឌីគាត់បានជប់ប្រវត្តិរឿងរ៉ាវនេះពិតប្រាកដបាទហើយខ្ញុំបកករណានឹងលើកយកមកចែកជូនពុកម៉ែបងប្អូនបាទទៀតក៏សូមជម្រាបដល់លោកប្រុសលោកស្រីអ្នកនាងកញ្ញាពូមិញក្មួយទាំងអស់ដែលបើសិនជាមានរឿងណាជាប់តាក់ទងជាមួយនឹងជំនឿអរូបីបាទដែលពិតហើយមិនមានពេលបកស្រាយរវល់នឹងការងារបកបមុលបកអាចឆាតមកខ្ញុំធ្វើការបកស្រាយឲ្យបាទដែលមានហៅថាសាច់រឿងអំណះអំណាងមកខ្លះហើយប្រាប់ខ្ញុំគុំទៅខ្ញុំនឹងធ្វើតាមហើយដើម្បីចែកជូនពុកម៉ែបងប្អូនឲ្យបានដឹងថាសូវលើសពខ្មែរយើងនេះគឺពិតជាមានប្រលឹងអរូបពិតប្រាកដមែនដោយសារការបោះរៀនទៅតាមផ្លូវពុទ្ធសាសនាប្រលឹងដូនតាពុទ្ធសាសនាគឺយើងជឿទៅលើវិញ្ញាណប្រលឹងពិតប្រាកដបាទចឹងដែរខ្ញុំប្រកាសណាក៏សូមធ្វើការខន្តីភ័យទោសផងទៅនេះបើសិនជាមានការលើសលួសខ្វះខាតកន្លែងណាបើលើសសូមកាត់ចេញបើខ្វះសូមជួយបំពេញបាទដើម្បីការគោរពគ្នាទៅវិញទៅមកខ្ញុំប្រកាសណាគួរមិនប្រមាទបើសិនជាខ្ញុំកណាមានការលើសលួសអីចាសូមខន្តីភ័យទោសព្រោះពុទ្ធលោកក៏បានសម្ដែងដែរថារៀនបណ្ណាគួរមិនចេះអស់ដែរបាទខ្លាំងបណ្ណាក៏នៅតែដល់ទីបញ្ចប់បាទអញ្ចឹងថាថ្ងៃនេះមានប៉ុណ្ណេះឯងបាទកុំឲ្យខាត់ពេលយូរខ្ញុំនឹងចូលទៅដល់សាច់រឿងបាទសូមជម្រាបដល់ពុកម៉ែបងប្អូនដែលរឿងរ៉ាវតាក់ទងជាមួយនឹងស្ត្រីរំលូតកូនកើតជាព្រាយចឹងយើងនិយមន័យរបស់គាត់នឹងដឹងហើយថាគឺជាមនុស្សយើងបាទគាត់កើតជាព្រាយក៏ជាមនុស្សយើងប៉ុន្តែរឿងទាំងអស់នេះវាជាអកុសលកម្មរបស់គាត់ពីអតីតផងហើយនឹងកម្មបច្ចុប្បន្នដែលយើងដូចថាមិនបានគ្រងទុកប៉ុន្តែមាននិស្ស័យតិចតួចត្រូវរងគ្រោះបាទដោយសារតែបុរសដែលគាត់មិនបានទទួលខុសត្រូវឬក៏មកពីម៉ែឪឬក៏មកពីញាតិថៅសន្តាននឹងជាតិចទៀតបានគាត់សម្រេចចិត្តលាលោកទៅបាទប៉ុន្តែមានរឿងខ្លះទៀតមិនចឹងទៀតបាទម៉ែឪមិនព្រមនាំគ្នាទៅទាំងពីរនាក់នេះហៅថាស្នេហាចឹងមិនថាកំហុសទាំងអស់នោះជួនកាលខុសមកពីឪពុកម្ដាយបាទអរចាពុកម្ដាយបានអប់រំណែនាំទៅអាចទៅជាធ្វើប្រហែសតាមផ្លិតផ្លេនរបស់ខ្លួនណាលោកបាទអញ្ចឹងដូចមានប្រសាសន៍ហ្នឹងត្រឹមត្រូវហើយប្រសិនជាឪពុកម្ដាយមិនបានអប់រំគ្រប់គ្រាន់បាទវាជាកំហុសគាត់មួយដែរប៉ុន្តែឪពុកម្ដាយគ្រប់រូបតែងតែមានការពៀនក្តៅជេរបន្តិចវាយដំខ្លះទៅដើម្បីអីដើម្បីឲ្យកូនគាត់នឹងល្អបាទអានេះមានរឿងមួយខ្លះទៀតដោយសារតែគាត់បារម្ភរឿងកិត្តិយសរបស់គាត់មុខមាត់របស់គាត់ណាបាទព្រោះគាត់គិតថាគាត់ជាមនុស្សម្នាក់ល្បីនៅក្នុងភូមិគាត់ជាមនុស្សម្នាក់ដែលមានមុខមាត់គាត់ជាមនុស្សម្នាក់ដែលមានទ្រព្យសម្បត្តិកូនបាដែរបើជាកូនគាត់មានមិត្តភ័ក្តិនៅតាមសាលារៀនអញ្ចឹង
cô conសម្រាប់ចិត្តស្រឡាញ់គ្នា បាទ ហើយលោកឪពុកនិងម្ដាយនោះទៅឃើញកូនជាមាសក្នុងពីដំណង បាទ បង្ខិតបង្ខំរារាំងរហូតដល់អ្នកទាំងពីរនឹងសម្រេចចិត្តបញ្ចប់ជីវិតត្រឹមនេះឯងហើយយើងទាំងអស់គ្នាយើងធ្លាប់ដឹងឆ្លងកាត់យុគវ័យប្រសិនណាបើសិនជាស្នេហាណាមួយកើតឡើងហើយគឺសេចក្តីស្រឡាញ់នោះលំមងទៅឡើងហ្នឹងណា បាទគ្មានឆ្ងាញ់ស្រឡាញ់ល្អគឺ បាទអញ្ចឹងអ្វីគ្រប់យ៉ាងគាត់អាចនឹងសម្រេចចិត្តលះបង់សម្បីតែយើងជាពុកម្ដាយហ្នឹងក៏គាត់មិនស្ដាប់ បាទ ប៉ុន្តែសួរថាអញ្ចឹងកូនខុសដែរឬទេកូនប្រកបជាខុស 100% បាទទីមួយមិនបានសងគុណឪពុកម្ដាយ បាទ មានឈ្មោះថាជាអ្នកបាបប្រគុណបាទ មិនអាចតាមកន្លងការដែលមានព្រានបណ្ដៅរបស់គាត់ ហើយគាត់បានព្រៀនបណ្ដៅហើយបានចិញ្ចឹមបីបាច់ថែរក្សាតាមពី9ខែ10ថ្ងៃពោពោះមិនហ៊ានហូបរបស់ជូរហល់ថ្លៃខ្លាចកូនឈឺចាប់រងទុកវេទនាពេលប្រសូតកូនមកហើយបាទមើលថែទាំងយប់ទាំងថ្ងៃសម្ោចវាក៏មិនបានធ្វើឈួតក៏ម្ដាយធ្វើបាទយើងការធ្វើលាក់យើងទៅយើងការធ្វើធ្វើយំធ្វើសោចអី បាទដើម្បី ឲ្យកូនបានសប្បាយហើយមុខខំសម្ោចវាក៏វិចចឹងដែរ បាទលែងខ្លាចបានលែងខ្លាចបានបើតាមសិលអីឃើញសម្ោចវាលើកូនលែងមិនឃើញសិលអីទៅបងបាទខ្លាចវាយកូនបាទបាញ់ខ្លាំមូសអីស្លាប់ស្លាប់មូសទៀតនេះគឺនិស័យដោយសារការស្រឡាញ់ប៉ុន្តែយើងជឿថាម្ដាយគេចឹងគ្រប់គ្នាឬក៏ដូចគ្នាឬក៏ខុសគ្នាម្ដាយគ្រប់គ្នាវាជាភេរៈនីតិរបស់ម្ដាយ បាទ បើយើងចិញ្ចឹមកូនមិនបានល្អយើងក៏មានឈ្មោះថាជាអ្នកទោសដែរ បាទ ពុកម្ដាយណា បាទ បាទបង្កើតគេហើយបាទមិនយកចិត្តទុកដាក់មើលថែយកគេទៅដាក់មកដុំចោលបោះបង់ឬក៏ចិញ្ចឹមឲ្យស៊ីមិនគ្រប់គ្រាន់រងទុក្ខវេទនាជាតិក្រោយទៅម្ដាយនឹងក៏មានបាបដែរ បាទ បាទនេះមិននិយាយតាមផលបន់ណាទេបាទប្រកាន់យើងថាសេចក្តីណាល្អគឺបានបន់សេចក្តីណាអាក្រក់ធ្វើឲ្យគេទុក្ខវេទនាគឺជាបានបាប បាទ អញ្ចឹងមិនថាថ្ងៃនេះមុននឹងចូលដល់ស្អីហ្នឹងយើងលើកឡើងតិចដែរបាទមិនថាម្ដាយនេះមិនខុសទេ បាទ ហើយកូននោះក៏ខុសមួយទៀតគឺខុសធ្លាក់នរកអវិជ័យសម្រាប់ខ្លួនឯងបាទអញ្ចឹងទៅអ្នកថាចាស់ថាព្រះមិនប្រោះទេបាទអញ្ចឹងណាបាទខ្លួនឯងតែពុទ្ធសំដែងប្រោះមិនรู้អីណាមិនรู้ទេបាទនៅក្នុងធម៌ទេសនាក៏បានសូត្រអីដែរអញ្ចឹងបានជាចាស់អីថាកុំសម្រាប់ខ្លួនសូវឲ្យជួយមនុស្សវិញដូចសាងចេតីវិពលវត្ត បាទ ណាចេះទៅវិញណាបាទអញ្ចឹងក៏សូមក្មួយទាំងអស់ធ្វើការធ្លាក់ខ្លួនឬក៏ត្រូវរកដំណោះស្រាយណាមួយត្រូវដោះស្រាយបាទសូមកុំមិនដោះស្រាយកុំសម្រេចចិត្តដោយការនឹកឃើញក្មួយនឹងមានវិបត្តិឪពុកម្ដាយក៏មានវិបត្តិជាប់ឈ្មោះនៅក្នុងភូមិគេថាជាឪពុកម្ដាយដែលគ្មានគុណធម៌គ្មានចិត្តមេត្តាចំពោះកូនបង្ខំទៅតែស្លាប់ចុងក្រោយវាប្តីស្រីគាត់រងទុក្ខរហូតដល់ចាស់ស្លាប់ដូចគ្នា បាទ បាទអញ្ចឹងរឿងហ្នឹងមិនបញ្ចប់ទេនៅតែបន្តទៀតចឹងទៅដល់កុំឲ្យខាតពេលយូរខ្ញុំបកណាចូលដល់រឿងប្រវត្តិស្ត្រីដែលរំលូតកូនស្លាប់ហៅថាពេលរំលូតកូនណាបាទ បាទ ពេលដែលស្ត្រីហ្នឹងនៅឯកោះធំហ្នឹងមានលោកយាយម្នាក់បាទនិយាយពីយាយសិនបាទលោកយាយហ្នឹងគាត់ជាគ្រូឆ្មបគេហៅថាគ្រូទម្លាក់គ្រូកើតកូនណាសម័យនោះគ្រូឆ្មបគាត់តែងតែទៅជួយហើយនឹងគេហៅថាសម្រួលណា បាទ បាទហើយក៏មានអ្នកខូចដែរលួចខូចខលអីចឹងទៅបាទគូមករលោកយាយហ្នឹងឲ្យគាត់គេហៅថាកាយទម្លាក់បាចេញណា បាទ បាទហើយបានហ្នឹងគាត់យកក្មេងហ្នឹងទៅឆ្អើរធ្វើកូនក្រក់ បាទ យាយហ្នឹងបាទមានឈ្មោះថាបាបពីត បាទពីត ចឹងមិនថាពេទ្យក្តីវិជីក្តីលោកគ្រូអ្នកគ្រូក្តីសូមឲ្យគិតត្រូវ បាទ គេមករកមែនប៉ុន្តែយើងត្រូវគិតថាប្រហែលខែហើយខែដល់អ្វីបានត្រូវធ្វើខ្ញុំមិនហ៊ានទេកុំធ្វើកុំចង់បានលេខទេ បាទ បាទអញ្ចឹងគេទៅរកអ្នកណាហ៊ានទៅ ប៉ុន្តែដូចជានៅក្នុងពេទ្យអីគេថាអាចគេថាបើសិនជាយើងអាចឲ្យសម្លាប់ដែរដូចតែណាគេមានច្បាប់ចឹងដែរប៉ុន្តែយើងសម្លាប់នឹងតែបានប៉ុន្តែគេសម្រាប់ពេទ្យហ្នឹងគេអនុវត្ត
សម្រាប់ឲ្យមានករណីពិសេសសម្រាប់យ៉ាងដែរហើយអ្វីបានវាមានករណីចឹងថាថាមិនសិនជាគេមិនយកទៅរូបនោះទេមិនអាចស្លាប់បាទអញ្ចឹងគេអាចថាមួយណាដែលល្អជាងអញ្ចឹងគេថាមិនអាចមានអតិភិបជាងគេទុកមិនអាចអញ្ចឹងគេអាចយកទីរូបនោះចេញបាទមានករណីចឹងដែរណាអូបាទតែទេណាត្រឹមត្រូវហើយបាទព្រោះអីបច្ចុប្បន្ននេះបើយើងមើលទៅវាច្រើនណាស់បាទទី1តកតងជាមួយនឹងសេដ្ឋកិច្ចបាទទៅតាមមិនអស់លុយទេមិនអត់អស់លុយទេបាទទៅចំណាយលុយហើយទី2ដូចបានលើកឡើងអញ្ចឹងវាអាចទុកទៅវាប៉ះពាល់ឬក៏ថាហើយវាមានលក្ខណៈរឿងច្រើនណាយើងនិយាយទៅថាទីទាំងពីរយើងបានណាគ្រូបើសិនជាជួយមួយបើសិនជាលើកគ្រោះក៏គេលើកមួយទុកមួយអញ្ចឹងទៅដូចលើកឡើងអញ្ចឹងណាបាទយើងគិតតែប៉ុណ្ណឹងទៅបានហើយពីព្រោះអីថាវាជារឿងរ៉ាវដែលលោកបាទបើយើងអ្នកកម្មខអាវាទៅប្រឡូកប្រឡាក់ហ្នឹងវាអត់ត្រូវទេបាទយើងត្រូវតែយល់ថាបាបបុណ្យគឺប្រកបជាមានកម្មពៀគឺប្រកបជាមានសេចក្តីល្អប្រកបជាបានផលសេចក្តីអាក្រក់ក៏ប្រកបជាបានផលបាទអញ្ចឹងហើយពេលដែលយើងលើកឡើងនេះគឺដើម្បីឲ្យក្មួយមានការសម្រេចចិត្តបាទហើយលោកយាយហ្នឹងក៏បានបន្តធ្វើអញ្ចឹងទៅបាទគេមករកទៀតចំប្អូនស្រីហ្នឹងគាត់មានស្នេហាជាមួយបុរសម្នាក់ដែលមានជីវភាពក្រលំបាកដូចជាអ្នកប៉ះកង់ផងបាទតាមប្រាប់ហ្នឹងប៉ុន្តែសេចក្តីស្រឡាញ់ស្នេហានិស័យកើតឡើងអំពីចិត្តអាណិតស្រឡាញ់គ្នាមាននិស័យវិពុះមុនមកមិនខ្វល់ថាអ្នកនោះពិការខ្លាំងខ្លាំងអីទេបាទធ្វើម៉េចចិត្តវាស្រឡាញ់ទៅហើយគឺថាចិត្តនេះវាធំជាងអ្វីទាំងអស់និស័យជាមួយគ្នាបាទអញ្ចឹងមិនថាចិត្តពីប្រធានហើយបានចង់ជម្រាបពុកម៉ែបងប្អូនថាពួកគាត់នឹងដោយសារកម្មពីអតីតបាទយកចំបាទដល់ពេលកម្មពីអតីតចូលមកតន់ហ្នឹងទៅគាត់ទាំងពីរហ្នឹងក៏បានយ៉ាងថាប្រព្រឹត្តនៅកន្លងខុសកន្លងប្រពៃណីបាទរហូតធ្លាប់ខ្លួនដល់ទៅមានតែបាត់មានទៅពោះដល់ពេលម្ដាយទៅស្គាល់កូនគេអ្នកសិក្សារៀនបានខ្ពស់មកគឺអ្នកធ្វើការអីគ្រាន់បើនៅភ្នំពេញអញ្ចឹងទៅហើយក៏ណែនាំឲ្យគេនឹងមកជួបជាមួយអញ្ចឹងក៏ឃើញរូបឆោមលំពណ៌ល្អហ្នឹងក៏សម្រាប់ចិត្តភ្ជាប់ប៉ុន្តែមិនដឹងរឿងឯណាដឹងរឿងការឡោះរបស់គ្នាដែរបាទដឹងទេដល់អញ្ចឹងម្ដាយបខំទៅអា3ខែចាប់ដើមហើយពោះបាទទៅធំនេះផ្លែកតែទៅសួរទៅថាខ្ញុំបានឆ្លាញ់គ្នាជាមួយបុគ្គលឬក៏បរិសកំសត់ម្នាក់អញ្ចឹងទៅម្ដាយនោះខំទៅដឹងធ្វើយ៉ាងម៉េចចូលមាត់មួយគេហើយបាទហ្នឹងដោយសារគេប្រយុទ្ធគេឈ្មោះលបលុនខ្មាស់ទីណាមានច្រើនណាស់ផងហ្នឹងបាទវាជាបញ្ហាដែលធ្វើឲ្យគាត់មិនអាចទទួលយកបានគោរពដំណោះស្រាយបាទមិនដឹងថាលោកយាយហ្នឹងគាត់អាចមានចំណេះដឹងខ្ពង់ខ្ពស់ក្នុងការដោះស្រាយរឿងហ្នឹងបាទទៅទៅសួរគាត់ឲ្យយាយហ្នឹងទៀតអត់មានគិតតែសួរគេប្រហែលខែប្រហែលថ្ងៃអីទេមិនស្រួលគេដាក់លុយក្រាស់ហ្នឹងគេក៏ទៅហ្នឹងស្មាទោសកោះកាយដូចទីគីឡូទៅបាត់ទៅស្អីអស់លេងហូរជាមកឈប់កូនប្អូនស្រីហ្នឹងក៏ស្លាប់បាត់ទៅបាទស្លាប់ទៅជាមួយកូនក្នុងផ្ទៃពោះហ្នឹងទៅអាហ្នឹងជាកម្មរបស់គាត់បាទធ្វើឲ្យម្ដាយនោះយំសោកបោកខ្លួនស្ដាយបាទហើយបរោះទី1ហ្នឹងនិយាយចង់ស្គូតទៅហើយបាទរងទុកវេទនាចុះមិនលើខ្លួនស្រឡាញ់ឡើយទៅកបាទតាំងចង់ស្គូតហើយទៅដឹងរឿងទៅដល់បរោះទី2នោះទី3នោះបាទក៏គេតម្លៃទៅថាអត់ល្អអញ្ចឹងទៅរត់ទៅខ្មាស់គេលែងហ៊ានចេញពីភូមិទៅបាទនេះរឿងហ្នឹងបាទហើយតកតងនឹងរឿងព្រលឹងអរូបីវិញពេលដែលគេយកគាត់ថាគាត់ស្លាប់ទៅយកគាត់ទៅកប់ក្នុងព្រៃឈើទាលគាត់ធំនេះមានភូមិមួយមានដោះឈើទាលច្រើនណាទៀតគាត់ធំនៅខេត្តណាដែរគាត់ធំនៅខេត្តកណ្ដាលនេះខេត្តកណ្ដាលដែរបាទអូស្រុកកោះធំបាទស្រុកកោះធំហ្នឹងបាទដល់ទៅហើយលេងយកទៅកប់នៅក្រោមដងឈើទាលហ្នឹងស្រាប់តែលោកលោកឲ្យលោកក៏ចាំធ្វើថ្ងៃកូនប្រុសយ៉ាងលោកឲ្យបំពេញកូនផងជួយខ្ញុំផងស្រែកអី
យើងរងថ្ងៃអ្នករកត្រីអ្នករកទ្រង់រត់ដល់ស្គីដល់ដល់អ្នកចំគោដល់ដល់ថ្ងៃយើងឡើងចៅគោ